ម៉ាក់កូនអរគុណហើយដែលម៉ាក់ចេះយល់ពីកូនម៉េចតែកូនកូនគឺជាកូនរបស់ម៉ាក់ម៉ាក់តែទៅយល់ពីកូនគ្រប់យ៉ាងអញ្ចឹងហើយក៏ប៉ុន្តែអេដូចជាបាត់កូនទៅវិញមួយរយៈនេះអឺគឺប្រហែលជាបងទៅវិញក៏រវល់ធ្វើការងារហើយម៉ាក់មានហើយលោកអ៊ំប្រហែលទៅវិញក៏រវល់ហើយម៉ាក់ក៏យល់ថាអញ្ចឹងដែរព្រោះតាមធម្មតាកូនទៅវិញមិនដាច់គេទេហើយអឺណាបើបានជាកូនទាំងពីរមិនបានរៀបការជាមួយគ្នាហើយម៉ាក់ក៏សុំជូនពរឲ្យកូនទាំងពីរជួបមនុស្សដែលត្រូវចិត្តឆាប់ឆាប់ណាបាទអរគុណលោកអ៊ំខ្ញុំគិតថាប្រហែលជាមិនត្រូវការនេះណាទេមិនទៅដោយសារតែខ្ញុំគិតថានឹងទៅរៀនតនៅបរទេសណាលោកអ៊ំម៉ែនិញគិតរៀនដល់ចាស់កងខ្នងអីក្មួយឌីប្រហែលអញ្ចឹងហើយលោកអ៊ំបងឌីប្រញាប់រកគូសកលទៅណាប្រញាប់តែជួបលឺសែគ្មាននិយោណាបើគ្មាននិយោហ៎បងប្រហែលជានៅស៊ីងកលអស់មួយជីវិតអីមិនទៅម៉ែគុំគិតអញ្ចឹងណាក្មួយឌីបើសិនជានៅស៊ីងកលអស់មួយជីវិតប៉ាម៉ាក់របស់ក្មួយបានចាស់ឯណាពូបានហើយកូនទាំងពីរឡើងមកអង្គុយលើនេះមកកូនម៉ាក់អាថ្ងៃនេះកូនសុំទៅធ្វើការងារផ្ទាល់ខ្លួនបន្តិចណាហើយតែមានការងារអីទៀតកូនអឺគឺអូគឺការងារ fashion ហ្នឹងឡើយអ៊ំអូរំដួលគេទៅតែទទួលបានការងារ fashion ដំបូងក៏រំដួលនាងកូនទទួលការងារអញ្ចឹងដែរអឺត្រូវឲ្យម៉ាក់អូអញ្ចឹងមិនអីទេកូនក៏ទៅបំពេញការងារចុងមិនបាច់បារម្ភពីម៉ាក់ទេណាម៉ាក់មកតែខ្លួនឯងបានចាស់ម៉ាក់អឺបងនេះអញ្ចឹងខ្ញុំជម្រាបលាណាអ៊ំជម្រាបលាអ្នកម៉ាក់អឺទៅចុះនេះកូនក៏ថាមកមិនដឹងរឿងអីគ្រប់យ៉ាងអញ្ចឹងហីកូនទៅវិញហើយក៏កូនធ្វើបែបនេះម៉ាក់សុំលុបដៃក្នុងរឿងនេះទេម៉ាក់នឹងឲ្យកូនចាត់ចែងដល់ខ្លួនឯងណែសេតាហើយអញតែខ្លួនតាណាហ្នឹងអូយបងគឺខ្ញុំមានការហ្នឹងណាហើយមានការស្អីគឺបងមិនបាច់ចង់ដឹងទេខ្ញុំទៅជួបសង្សារខ្ញុំហ្នឹងណាហ៎សង្សារហើយមានសង្សារតាំងពីពេលណាគឺពីម្សិលមិញខ្ញុំទៅតែសារភាពប្រាប់គេងាប់អើយណែណែណែហើយអ្នកណាបរិញ្ញាអង្គឲ្យទៅសារភាពស្នេហ៍ដាក់ប្រងអូយបងស្មៃនេះបើសិនជាមិនខ្លាហានក៏ជាអេហើយខ្ញុំមិនសាក់នេះបងទេស្លាញ់គេហើយមានសារភាពណែហើយបងថាយ៉ាងណាគិតមើលខ្លួនឯងតើសួរបេះដូងខ្លួនឯងច្បាស់ណាអង្គព្រឹកជាស្ដាយក្រោយខ្ញុំទៅហើយអើយណែទៅអើយនេះបងជួតនេះយើងស្លាញ់គេពិតមែនទេអើយហើយជួតឡប់ហើយជួបគេម្ដងអាទឹកផងនោះស្លាញ់គេមិនដែលដាក់ចិត្តស្លាញ់ណាគេផងដល់ពេលដាក់ចិត្តស្លាញ់មុនត្បូងប៉ះគូនឹងមិត្តភក្តិអើយអាឡប់អើយអើយនេះរំដួលតិចវាយករឿងនេះទៅប្រាប់ម៉ាក់ទៅបើយកទៅប្រាប់ម៉ាក់យើងមិនហ៊ានទៅផ្ទះអូយតើយើងគួរធ្វើម៉េចទៅអូយពេលនេះយើងច្បុកច្បាល់អស់ហើយតិចនេះទៅវិញហើយឯងផ្កាច់មកធ្វើអីម៉េចចង់ឲ្យព្រិលចាប់ទៅពីនេះអីខ្ញុំមិនសមលុយអ្នកនាងមួយចំនួនដើម្បីគេខ្លួនលុយស្អីជាគ្មានទេនេះនាងទៅវិញនេះអ្នកនាងចង់ក្បត់ខ្ញុំហ៎គ្មានអ្នកណាក្បត់អ្នកណាទេយករួចខ្លួនរៀងខ្លួនបើអ្នកឯងផ្លូវចង់ជប់គុកណាក៏នៅទីលុយនឹងទៅហើយនេះនាងទៅវិញនេះខ្ញុំមិនដែលដឹងសោះថាអ្នកនាងទុរយោធនៈនេះអ្នកណាទុរយោនេះធ្វើការងារមិនបានសម្រេចនៅមានមុខមកទីលុយទៀតហ៎នេះនាងចាំមើលណាបើប៉ូលីសស្រាវជ្រាវម្ដងខ្ញុំពេលណាខ្ញុំនឹងប្រាប់ប៉ូលីសថាអ្នកនាងនៅពីក្រោយខ្នងរឿងនេះទាំងអស់ខ្ញុំមិនព្រមជប់គុកតែងទេហើយនាងចំពោះមិត្តភក្តិខ្ញុំឡាប់ស្ទេគឺដោយសារតែអ្នកនាងរឿងគ្រប់យ៉ាងដោយសារតែអ្នកនាងទាំងអស់អឺតែណាប្រើឲ្យពួកនាងមកធ្វើការងារនេះធ្វើអីបើពួកនាងធ្វើការងារនេះហើយយើងមិនជួលអុយនេះខ្ញុំទេនាងទេនាំតែប្រឡាក់ដៃនេះនាងនឹងទទួលផលកម្មដែលនាងមកធ្វើមនុស្សជានេះសម័យតែបងខ្លួនឯងកម្ពីនឹងតាំងស្នងចិត្តមិនខាត់ទេអូកាប់ស្អីវាគ្មានទេយើងសាប់នាងរំដួលយើងចង់ឲ្យវាបាត់មកប្រផែនដៃនេះយើងសាប់នាងរំដួលមែនហើយបើម៉ាក់ដឹងរឿងនេះម៉ាក់ច្បាស់ជាខឹងខ្ញុំមិនខាត់ទេបើប៉លីសអូប៉លីសនឹងចាប់ខ្ញុំអូហើយខ្ញុំទៅនៅឯណាទៅបើខ្ញុំគ្មានទីកន្លែងជ្រកផងអូមិនប៉ាត់រៀប
ច្វាយមិនដឹងទៅយោតូបហាងកាខេមកដាក់ធ្វើស្អីទៅណោះក្តាចកាអើយផែជាច្វាយយោមកទុកគុណហត់ហើយទុកបើកម្លាំងនោះអីមិនដឹងចាំបើកម្លាំងស្អីទេប្រហែលជានេះនិគីហើយជានេះលក់អណោះអើយការនេះនិគីកំរូចាំតិចធ្វើការអូប៉ុណ្ណឹងមិនទិញមកអើយអូយទូនេះស្អាតម្លេះទេណោះបើសិនជាបានស្រីស្អាតដូចជានេះនិគីមកលក់មិនដឹងចាដាច់ប្រពន្ធណាទេអើយរູ້ច្រើនណាស់ធ្វើការធ្វើអីអូណាក៏អអូយនេះនេះសេដាថ្ងៃនេះនាងតែងខ្លួនស្អាតម្ល៉េះស្អាតមែនក្អីបងនិគីចាស្អាតមែនស្អាតណាស់បងរោខ្ញុំស្អាតអត់យ៉ាខ្ញុំតែស្អាតចឹងហើយព្រោះខ្ញុំបាក់សំពត់តូបលក់កាហ្វេថ្មីអាអញ្ចឹងមានន័យថានេះជាតូបរបស់អ្នកនាងអីចាត្រីកុំភ្លេចរងចាំភ្លក់ស្នាដៃខ្ញុំផងណាអ្នកនាងណាបើសិនជាអ្នកនាងលក់ពិតមែនណាអ្នកនាងមិនបាច់លក់ថ្លៃទេលក់តែមួយកែ2ពាន់ហើយណាខ្ញុំមិនបានលក់ទេគឺខ្ញុំហ្វ្រីអាយហ្វ្រីចាខ្ញុំនឹងធ្វើឲ្យអស់ពីចិត្តចែកជូនអ្នកទាំងអស់គ្នាញ៉ាំឲ្យឆ្ងាញ់ពិសាអូយសប្បាយចិត្តណាស់សប្បាយចិត្តនាងអ្នកនាងចេះឆុងកាហ្វេដែរគឺមិនចេះទេខ្ញុំទៅតែរៀនធ្វើសង្ឃឹមថាឆ្ងាញ់ត្រូវមកត្រូវចិត្តអ្នកគ្រប់គ្នាទៅចុះស្នាដៃអ្នកនាងខ្ញុំសង្ឃឹមថាឆ្ងាញ់ចាខ្ញុំនឹងធ្វើឲ្យបងភ្លក់មុនគេខ្ញុំនឹងរងចាំភ្លក់អញ្ចឹងយើងទៅដល់លេងនៅខាងនោះទៅអមិនបានទេអ្នកនាងខ្ញុំត្រូវធ្វើការអូយមិនអីទេតែតែម្លេះតើបាទហេតុអីក៏ខ្ញុំនឹកគេថានេះអូយចាប់កាត់ទៅរកាដេកជាមិនខានទេចាប់កាត់ចាប់កាត់ចាប់កាត់ហើយមិនក៏នៅតែនឹកឃើញគេអញ្ចឹងហើយចាប់កាត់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 អើយណែអ្ហាហើយឈប់គិតអីនោះអោះគឺគ្មានសិទ្ធិទេហើយឯងមកផ្ទះយើងធ្វើអីយើងមកដល់លេងហ្នឹងណាហើយចុះឯណាអឺរកខ្ញុំអីអឺគឺអត់អត់ទេអត់ទេខ្ញុំបានរត់នាងផងក្តីហ្នឹងវ៉ាន់ចេះតែខ្ជិះខ្ជិះអូយើងធម្មតាទៅប្រកាសអីថាធម្មតាមើលខ្លួនឯងអត់លំបែកនេះជោគអោះមកពីខ្ញុំមិនសូវស្រួលខ្លួនហ្នឹងណាយើងមកនេះហ่าគឺមិនចង់ប្រាប់ឯងថាយើងនៅរំដួលណាគឺយើងមិនដាច់ពាក្យហីហាឯងនិយាយថាម៉េចត្រូវហើយខ្ញុំនៅឲ្យនឹងបងឌីបានផ្ដាច់ពាក្យហីព្រោះអីពួកយើងមិនបានស្លាញ់គ្នាផងអឺប៉ិតមែនទេអាឌីអឺហើយណាមួយយើងឃើញឯងចាប់ចិត្តទៅលើរំដួលទៀតត្រូវអត់ហេឆ្កួតណែបើឯងស្លាញ់រំដួលប្រាប់គេត្រង់ត្រង់ទៅគឺយើងនៅរំដួលគ្មានអីតាក់ទងគ្នាទីទេអឺយើងបងឌីអអញ្ចឹងអ្នកតាវីនិយាយគ្នាតាមសុបាយណាខ្ញុំទៅសិនឯងអឺនេនាងខ្ញុំស្លាញ់លោកហើយនេនាងនិយាយស្អីហ្នឹងខ្ញុំមិនចេះវិញឆ្ងាយទេថាស្លាញ់គឺស្លាញ់ហើយលោកស្លាញ់ខ្ញុំអត់ខ្ញុំនិយាយមិនចេញទេអញ្ចឹងខ្ញុំចាត់ទុកថាលោកស្លាញ់ខ្ញុំហើយអឺនេនាងមនុស្សមកដឹងដូចជាលោកហ៎ចិត្តក្រោយក៏មិនចេះពាក្យស្លាញ់មកដែរបើលោកមិនសារភាពដាក់ខ្ញុំសារភាពដាក់លោកមុនហើយខ្ញុំចង់ប្រាប់លោកថាខ្ញុំស្លាញ់លោកខ្ញុំស្លាញ់លោកលោកលើអត់ខ្ញុំស្លាញ់លោកប្រាប់បាទគេនេនាងបានហើយខ្ញុំមិនខ្វះទេខ្ញុំស្លាញ់លោកខ្ញុំស្លាញ់អើយបានហើយបើលោកចង់ឲ្យខ្ញុំឈប់លោកសារភាពដាក់ខ្ញុំមកសារភាពហើយសារភាពថាម៉េចសារភាពថាខ្ញុំស្លាញ់អ្នកនាងរំដួលតែខ្ញុំមានសារភាពឯងបើមិនហ៊ានខ្ញុំស្រែកទៀតហើយខ្ញុំស្លាញ់អ្នកប្រឹកប្រឹកអើយខ្ញុំសារភាពក៏បានដែរខ្ញុំស្លាញ់អ្នកនាងរំដួលថាម៉េចខ្ញុំសារមិនលឺទេខ្ញុំស្លាញ់អ្នកនាងរំដួលអញ្ចឹងល្អមកម្នេះហើយដល់ខ្ញុំសដាហ្នឹងនេះនេះសដាអ្នកនាងដឹងអត់ថាអ្នកនាងក៏ឲ្យស្លាញ់ណាស់ណាមែនហ៎បើមែនមិនក៏បងមកប្រងទទួលស្នេហាអូនតាំងពីដំបូងគឺដោយសារតែខ្ញុំគិតថាអ្នកនាងជាច្បាយខ្ញុំត្រឹមតែជាកូនចៅនេះឈួតស្មៃនេះហើយណាស់តែរឿងនឹងទៀតមែនហើយខ្ញុំឈួតមែនហើយឈួតដល់ផ្នែកស្លាញ់អ្នកនាងក៏ផ្នែកហ្នឹងអូយដឹងទេទេកុំចាប់ខ្ញុំអីខ្ញុំខ្លាចហើយទេណាកុំចាប់ខ្ញុំអីខ្ញុំខ្លាចហើយហើយជិះកន្សែងនេះបងរោខ្ញុំដឹងតែអ្នកនាងផែជិះមនុស្សឈួតអីរំដួលកុំធ្វើបាបបងណាបងមិនបានតាំងចិត្តទេម៉ាក់កំសាប់ខ្ញុំណាម៉ាក់អូខ្ញុំអូអូខ្ញុំខ្លាចហើយកុំចាប់ខ្ញុំអីណាអឺរំដួលគឺអ
ាបំនេះគឺនេនាងនេនាងទេវីនេណាហាឈ្មោះខ្ញុំកប់កប់តំចាប់ខ្ញុំឲ្យព្រលៀណាខ្ញុំខ្លាចហើយតំចាប់ខ្ញុំអើយតំចាប់ខ្ញុំនេះគេកាត់អីតែជាគេលប់សតិហើយនេនាងបាបកម្មពិតជាមានពិតមែនអំបញ្មិញនេនាងមិនភ័យខ្លាចទេអីអត់ទេខ្ញុំអត់ខ្លាចផងនេនាងនេះពិតជារឹងមាំពិតមែនចាខ្ញុំរឹងមាំហើយបងស្លាញ់ស្រីបែបម៉េចមកស្លាញ់នោះស្រីបែបទន់ខ្លួនអឺទន់ខ្លួនណាអុយខ្ញុំខ្លាចនេះខ្ញុំកាត់មិនឈួររបស់បងគឺញ័រអរ៉ាហើយនេះនេនាងមិនមែនទន់ខ្លួនបែបនឹងទេគឺទន់ខ្លួនតែមិនទន់ជ្រាយទន់ខ្លួនយ៉ាងម៉េចទៅគឺទន់ខ្លួនដូចជានេនាងហ្នឹងហើយនេនាងមិនបាច់កែប្រែអីទេខ្ញុំស្លាញ់នេនាងបែបជានេនាងអុយមនុស្សឈួរបានសំដីណាណោនេះមិនសិនជាខ្ញុំមិនសារភាពដាក់បងទេពេលនេះផាជាមិនដឹងណាដល់ណៃហើយទេនេនាងទោះបីជានេនាងមិនសារភាពដាក់ខ្ញុំក៏ខ្ញុំសារភាពដាក់នេនាងដែរព្រោះខ្ញុំបានត្រៀមចិត្តស្រាប់ហើយសារភាពថាម៉េចគឺនេនាងស្តាខ្ញុំស្រឡាញ់នេនាងអុយមនុស្សឈួតឈួតក៏ព្រោះតែដោយសារស្រឡាញ់នេនាងហ្នឹងអុយលប់សតិលប់ក៏ដោយសារស្រឡាញ់នេនាងអុយឈឹមតែជាមួយហើយអញ្ចឹងយើងទៅដល់លេខខាងនោះទៅបាទថ្ងៃនេះខ្ញុំសុំច្បាប់មួយថ្ងៃហើយម៉ានេះចង់នាំខ្ញុំទៅណាគឺនាំទៅជួបម៉ាក់ខ្ញុំនោះអីហេនោះខ្ញុំទៅជួបម៉ាក់នេនាងហើយប្រាប់គាត់ថាលោកស្រឡាញ់ខ្ញុំហើយឲ្យលោកត្រៀមជន់នឹងខ្ញុំឆាប់ឆាប់នេនាងតែខ្ញុំមិនទាន់ត្រៀមខ្លួនទេណាមិនបាច់ចាំត្រៀមខ្លួនអីទេអញ្ចឹងខ្ញុំទៅត្រៀមបណ្ដាការសិនណាបណ្ដាការក៏មិនបាច់ដែរនេនាងតែសំខាន់នេនាងជាស្រីណាខ្ញុំមិនខ្វល់សំខាន់ខ្ញុំស្រឡាញ់លោកអញ្ចឹងចាប់ខ្ញុំទៅផ្ទះហើយនាំចាស់ទុំទៅចូលស្អីនេនាងដើម្បីឲ្យនេនាងមានមុខមានមាត់ព្រោះខ្ញុំស្រឡាញ់នេនាងខ្ញុំឲ្យកិត្តិយសទៅដល់នេនាងប៉ិតមែនអីបាទគុណប្រុសនិយាយមកណាក្មាត់ហ្នឹងហើយខ្ញុំរំភើបណាខ្ញុំចិត្តដល់ប្តីហើយតែខ្ញុំខ្លាចហើយខ្ញុំចាក់ខ្ញុំឲ្យព្រលិះណាបងទីវីប៉ារំដួលបងខ្លាចហើយខ្ញុំចាក់មកឲ្យព្រលិះណាបងទីវីនេះបងកាសៃហ្នឹងហេតុអីក៏បងខ្លាចជាបែបនេះបងទីវីខ្ញុំមិនបានខឹងបងទេណារំដួលបងសុំទោសណាបងខ្ញុំខឹងបងណាខ្ញុំចាក់មកឲ្យព្រលិះហើយនេះគាត់កាសៃគាត់ហ្នឹងហើយជាគាត់បាត់បងស្តីអីមើលទៅតែខ្ញុំខ្លាចហើយហើយបងតវីហេតុអីក៏បងខ្លាចជាបែបនេះកម្ពីវាមានពិតវាមិនចាំជាកូនទេលោកប្រុសក៏មានគូចំណែកអេបងរក៏មានគូគេមានគូអស់ហើយចំណែកអីនៅតែខ្ញុំណោះហើយចង់មានគូមែនចង់មានតើតែតាមមើលទៅគ្មាននរណាគេមកស្រឡាញ់ខ្ញុំទេអឺមានតើមិនថាអត់មានមែនណោះបើសិនជាមានផែចំនួនខ្វាក់ផ្នែកហើយមើលទៅគឺខ្ញុំនោះអីអាអូយស្រឡាញ់ខ្ញុំមែនក៏អីមែនហើយស្រឡាញ់យូរណាស់ហើយមនុស្សឈួតបើស្រឡាញ់មិនក៏មិនសារភាពគឺខ្ញុំគឺខ្ញុំមិនហ៊ានខ្លាចស្អីឬមកគិតថាខ្ញុំនេះស្អាតពេកអេមិនបាច់គិតអញ្ចឹងទេណាខ្ញុំស្អាតក៏ពិតមែនតែខ្ញុំស្រឡាញ់មនុស្សមិនចេះរើសទេបែបណាក៏ខ្ញុំស្រឡាញ់ដែរបងស្រឡាញ់អូនអូននីគីអូនក៏ស្រឡាញ់បងដែរបងសោកអូននីគីព្រមធ្វើសាសបងអត់អូយព្រមអូយហីបងប្រឹកខ្ញុំសប្បាយចិត្តណាស់ពេលដែលឃើញបងជួបមនុស្សដែលបងស្រឡាញ់បងក៏ដូចគ្នាចាប់ថ្ងៃនេះទៅគ្មានរឿងអាក្រក់កើតឡើងទៀតទេចា៎